ជាទីគោរពសម្រាប់ទស្សនវិជ្ជាបង្ហាញជូនលោកអ្នកទេសនាជាដំបូងនេះគឺស្ថិតនៅក្នុងប្រទេសចិនទីក្រុងម៉ាកាវតាមរយៈរូបភាពនេះគឺខ្វះ2នាទីមក11ព្រឹកដែលមានសន្តិភាព31អង្សាសេជាបន្តស្ថិតនៅក្នុងប្រទេសអេស្ប៉ាញទីក្រុងបាសេឡូណាតាមរយៈរូបភាពនេះគឺម៉ោង 4:58 នាទីទៀបភ្លឺដែលមានសន្តិភាព21អង្សាសេទស្សនវិជ្ជាជាបន្តស្ថិតនៅក្នុងប្រទេសអូស្ត្រាលីទីក្រុងមែលប៊នតាមរយៈរូបភាពនេះផងដែរគឺម៉ោង 12:58 នាទីថ្ងៃត្រង់ដែលមានសន្តិភាព20អង្សាសេចក្រឡេកទៅមើលប្រទេសអ៊ុយក្រែនដែលស្ថិតនៅក្នុងទីក្រុងឃីវឯនោះវិញគឺតាមរយៈរូបភាពនេះគឺម៉ោង 5:58 នាទីព្រឹកដែលមានសន្តិភាព11អង្សាសេជាបន្តយើងក្រឡេកទៅមើលប្រទេសអាល្លឺម៉ង់ដែលស្ថិតនៅក្នុងទីក្រុងវ៉ឺណាមឺនតាមរយៈរូបភាពនេះផងដែរគឺម៉ោង 4:58 នាទីទៀបភ្លឺដែលមានសន្តិភាព15អង្សាសេទស្សនវិជ្ជាជាបន្តទៀតនេះគឺស្ថិតនៅក្នុងទីក្រុង Cape Town ប្រទេសអាហ្វ្រិកខាងត្បូងតាមរយៈរូបភាពនេះគឺម៉ោង 4:59 នាទីទៀបភ្លឺដែលនៅទីនោះផ្ទាល់គឺមានសន្តិភាពត្រជាក់បន្តិចគឺ14អង្សាសេជាបន្តទៀតនេះគឺស្ថិតនៅក្នុងទីក្រុងមួយរបស់ប្រទេសស្វីសគឺទីក្រុងហ្សឺណែវចា៎សូមអរគុណចំពោះការបង្ហាញជូនតេតិនទៅនឹងទស្សនវិជ្ជានានាជំវិញពិភពលោកដោយឡែកបង្វែរអារម្មណ៍លោកអ្នកមកចាប់អារម្មណ៍នៅក្នុងកិច្ចសភានៅក្នុងថ្ងៃនេះវិញគឺយើងបានការអញ្ជើញចូលរួមជាកិត្តិយសពីសំណាក់លោកលឹមចម្រើនដែលលោកគឺជានិស្សិតខ្មែរដែលកំពុងតែសិក្សានៅសហរដ្ឋអាមេរិកតែប្រធានបទគឺយើងផ្ដោតជាសំខាន់តេតិនទៅនឹងការចែករំលែកនៅបទពិសោធន៍ក៏ដូចជាវប្បធម៌និងការរស់នៅសហរដ្ឋអាមេរិកនិងនៅកម្ពុជាចាជំរាបសួរបាទសូមជំរាបសួរចាជាដំបូងនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកចម្រើនដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយនេះក៏ជាវត្តមានទី2ដែរដែលលោកបានចូលរួមនៅក្នុងកម្មវិធីព័ត៌មានកម្ពុជាថ្ងៃនេះចាលោកចម្រើនដោយសារតែការដែលយើងបានសិក្សាក៏ដូចជាសម្ភាសគ្នាមុននេះបន្តិចគឺលោកចម្រើនគឺជាពលរដ្ឋខ្មែរមួយរូបដែលបានធ្វើដំណើរទៅរស់នៅសហរដ្ឋអាមេរិកតាំងតែពីវ័យហើយដូចជានៅក្នុងវ័យកុមារផងដែរដូច្នេះនេះខ្ញុំសូមឲ្យលោកបញ្ជាក់បន្តិចទាក់ទិននឹងប្រវត្តិនៃការដែលលោកក៏ដូចជាក្រុមគ្រួសាររបស់លោកបានទៅរស់នៅសហរដ្ឋអាមេរិកនោះថាតើទៅរស់នៅចាប់តាំងពីឆ្នាំណាដែរចា៎បាទកាលពីតូចហ្នឹងគឺពេលខ្ញុំបានអាយុ14ឆ្នាំគឺក្រុមគ្រួសារខ្ញុំទាំងអស់បានធ្វើអន្តោប្រវេសន៍ទៅសហរដ្ឋអាមេរិកពេលហ្នឹងគឺបានរដ្ឋាភិបាលរបស់អាមេរិកគឺបានដូចថាធានាទាំងក្រុមគ្រួសារទៅទាំងអស់ចាដូច្នេះមានន័យថាលោកក៏ដូចជាក្រុមគ្រួសាររបស់លោកទាំងអស់គឺចាក់ចេញពីប្រទេសកម្ពុជារបស់យើងទៅរស់នៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2002បាទចាថាតើសម្រាប់ការទៅរស់នៅដំបូងនោះវាមានការលំបាកដែរទេពីព្រោះថានៅក្នុងវ័យនោះគឺលោកគឺជាដូចថានៅជាវ័យកុមារនៅឡើយហើយទៅរស់នៅសហរដ្ឋអាមេរិកគឺវាមានការខុសប្លែកទាំងការប្រើប្រាស់ភាសាក៏ដូចជាអាកាសធាតុនិងវប្បធម៌ថាតើលោកអាចជម្រាបជូនបានទេចា៎បាទពេលទៅដល់ដំបូងហ្នឹងគឺរដូវត្រជាក់នៅសហរដ្ឋអាមេរិកហើយរដ្ឋសហរដ្ឋដែលខ្ញុំទៅហ្នឹងគឺរដ្ឋ Oregon ពេលទៅដល់ដំបូងហ្នឹងគឺដូចថាមានអារម្មណ៍រំភើបហើយក៏មានអារម្មណ៍ភ័យខ្លាចដែរព្រោះពេលទៅដល់នឹងភ្លាមដូចថាអាកាសធាតុហើយអ្វីៗអស់គឺវាប្លែកពីប្រទេសយើងកញ្ញាហើយដល់ពេលចុះទៅដល់ភៀវហ្នឹងគឺត្រជាក់ពេលអាវល្ងាដែរអ៊ំក៏អត់ពេលអាវល្ងាដល់ពេលចុះទៅដល់ទៅដូចមានអារម្មណ៍ដូចថាគេបើកម៉ាស៊ីនត្រជាក់ចោលអញ្ចឹងវាទៅដល់ណាគឺតែត្រជាក់ទាំងអស់ហើយដល់ពេលចាប់ដើមចូលរៀនដំបូងនៅសហរដ្ឋអាមេរិកគឺដូចថាមានការលំបាកមែនតើទីមួយហ្នឹងគឺភាសាអង់គ្លេសរបស់យើងពីព្រោះពេលខ្ញុំនៅស្រុកខ្មែរហ្នឹងពេលហ្នឹងគឺខ្ញុំអត់ទាន់មានឱកាសបានរៀនភាសាអង់គ្លេសក្នុងពេលដែលខ្ញុំទៅហើយដល់ពេលទៅដល់ហ្នឹងគឺដូចជារូបភាពនេះបានឃើញគឺរូបភាពដំបូងបំផុតដែលខ្ញុំបានដូចថាថតជាមួយក្រុមគ្រួសារខ្ញុំហើយពេលបានជួបប្រើហ្នឹងដូចថាចង់ធ្លាក់ទឹកភ្នែកចុះមកព្រោះដូចថាកាលពីតូចហ្នឹងយើងនៅស្រុកខ្មែរហ្នឹងយើងបានមើលរឿងកុនគេមានប្រើមានអីធ្លាក់អញ្ចឹងហើយដល់ពេលទៅដល់ហ្នឹងថ្ងៃដំបូងទៅយើងបានដូចថាបានដូចថាមានអារម្មណ៍ដូចថាជាក់ស្ដែងជាមួយរប្រើហ្នឹងហ្មងបាទនិយាយពីការរៀនសូត្រវិញគឺទីមួយហ្នឹងគឺពេលយើងចូលដំបូងគេធ្វើតេស្តភាសាអង់គ្លេសយើងហើយដល់ពេលធ្វើតេស្តទៅគេឲ្យយើងទៅរៀនទៅតាមកម្រិតដល់ពេលគេឲ្យចូលថ្នាក់មួយនោះដំបូងបំផុតហ្នឹងគឺនៅស្រុកអាមេរិកចាប់ពីថ្នាក់ទី9ដល់ថ្នាក់ទី12គឺគេឲ្យយើងរៀនដូចថាពេលចប់មុខវិជ្ជាមួយគឺយើងត្រូវទៅហៅគ្រូហៅបន្ទប់ផ្សេងតាមមុខវិជ្ជាយើងប៉ុន្តែនៅស្រុកខ្មែរយើងរៀនដូចថាពីមុខវិជ្ជាមួយហ្នឹងគឺរៀនទៅជាមួយគ្រូម្នាក់តាំងពីព្រឹករហូតដល់ល្ងាច
ចឹងទៅខ្ញុំអត់ដឹងដល់ពេលថ្ងៃដំបូងខ្ញុំចូលរៀនហ្នឹងខ្ញុំអង្គុយតែមួយថ្នាក់ហ្នឹងហើយដល់ពេលគ្រូមកវិជ្ជាមួយហ្នឹងគាត់សួរថាហាក់អ្វីទៅអង្គុយតែថ្នាក់ហ្នឹងអត់មានទៅថ្នាក់ផ្សេងទេហើយខ្ញុំអត់ចេះភាសាអង់គ្លេសពេលហ្នឹងទៅគេក៏អត់ដឹងធ្វើមិនដែរហើយដល់ពេលចាំងវាងសាលាហ្នឹងគឺប្រកាសថាដំណឹងបាត់កូនសិស្សគេទៅតាមរកខ្ញុំតាមថ្នាក់ផ្សេងហើយខ្ញុំអត់ដឹងទេហ្នឹងបាទចានេះគឺជាបទពិសោធន៍មួយដែលធ្វើឲ្យចម្រើននឹកឃើញរហូតមកដល់ពេលនេះដោយសារតែតេតិនទី1គឺជាការប្រើប្រាស់ភាសាចាហើយនៅពេលដែលចូលរៀនជាបន្តទៀតនោះវិញថាតើចំពោះការប្រើប្រាស់ភាសានោះគឺវាពិបាកហើយថាតើយើងត្រូវសិក្សាក៏ដូចជាត្រូវរៀបចំយ៉ាងម៉េចពីព្រោះថានៅទីនោះគឺជាការគឺជាកន្លែងមួយដែលថាប្រើប្រាស់ភាសាអង់គ្លេសសុទ្ធទាំងការទំនាក់ទំនងជាមួយនឹងគ្រូក៏ដូចជាទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិដូច្នេះថាតើយើងប្រឹងប្រែងយ៉ាងម៉េចដែរចាយុទ្ធសាស្ត្រទី1ហ្នឹងគឺខ្ញុំសុំទៅធ្វើការដោយមិនយកលុយសុំធ្វើការស្ម័គ្រចិត្តពេលគេលក់អាហារដូចជាយើងនៅស្រុកខ្មែរយើងមានផ្សាររាត្រីភ្នំពេញនៅនោះក៏វាមានផ្សាររាត្រីដែរថ្ងៃសប្តាហ៍ថ្ងៃសៅរ៍ជាមួយថ្ងៃអាទិត្យដល់ពេលអញ្ចឹងទៅខ្ញុំសុំទៅធ្វើការហ្នឹងមិនមែនធ្វើការអីធំដុំទេគ្រាន់ធ្វើការដូចថាយើងជួយឈរលក់អីវ៉ាន់អីបន្តិចទៅកញ្ញាដល់ពេលអញ្ចឹងទៅយើងចាប់ផ្ដើមដូចថារៀនដូចថាពិវត្តភាសាអង់គ្លេសយើងបន្តិចម្ដងហើយដល់ពេលយុទ្ធសាស្ត្រទី2ហ្នឹងគឺថាពេលយើងទៅរៀនហ្នឹងគឺអត់ទៅដើរលេងជាមួយជនជាតិអាស៊ីគ្នាយើងឯងយើងទៅខ្ញុំទៅពេលញ៉ាំបាយអីគឺខ្ញុំទៅអង្គុយជាមួយជនជាតិគេហើយខ្ញុំខំប្រឹងនិយាយដល់ពេលទោះបីនិយាយទៅចង្ការយើងបញ្ចេញខ្យល់ខុសគេសើចយើងសើចតាំងពេលដែរហើយដល់ពេលអញ្ចឹងទៅដល់តែយើងទៅថាត្រូវមានចិត្តក្លាហានតែពេលណាបើខ្ញុំតែងតែគិតថាបើខ្ញុំមិនដូចថាមិនមានចិត្តក្លាហានទេគឺខ្ញុំគ្មានថ្ងៃនឹងអាចប្រើភាសារបស់គេបានទេអញ្ចឹងទៅទោះបីយើងនិយាយខុសដើម្បីគេកែយើងដើម្បីយើងអភិវឌ្ឍយើងឈានទៅមុខទៀតចានេះគឺជាចំណុចដែលគួរឲ្យកត់សម្គាល់មួយផងដែរបើតាមរយៈការដែលយើងខ្ញុំដឹងកន្លងមកគឺភាគច្រើនគឺគេតែងតែជំរុញបើទោះបីជាការនិយាយរបស់យើងវាមិនត្រូវជាតង់ភាសាគេក៏ដោយប៉ុន្តែត្រូវតែរៀននិយាយដើម្បីឲ្យការវឹកហាត់របស់យើងកាន់តែមានភាពស្ទាត់ជំនាញចាសូមអរគុណហើយសម្រាប់សំណួរជាបន្តទៀតនេះផងដែរដោយសារតែលោកចម្រើនគឺទៅរស់នៅជាមួយនឹងក្រុមគ្រួសារនៅសហរដ្ឋអាមេរិកគឺនៅក្នុងឆ្នាំ2002ចារហូតមកទល់នៅពេលនេះមានរយៈពេលប្រហែលជាប្រហែលឆ្នាំហើយដែរចាប្រហែលជា11ឆ្នាំ11ឆ្នាំហើយចាមានន័យថា10ឆ្នាំជាងចាសូមអរគុណហើយដូច្នេះថាតើសម្រាប់ការដែលនៅពេលដែលលោកទៅរស់នៅទីនោះគឺនៅក្នុងឆ្នាំ2002ហើយចុះនៅពេលដែលលោកត្រឡប់មកកម្ពុជារបស់យើងនេះវិញនៅក្នុងឆ្នាំប្រហែលដែរនៅក្នុងការមកដល់កម្ពុជាជាលើកទី1នោះចា៎ជាលើកទី1ហ្នឹងគឺក្នុងឆ្នាំកន្លងឆ្នាំ2006គឺពេលដែលខ្ញុំជាប់បាក់ឌុបថ្នាក់ទី12គឺពេលហ្នឹងគឺខ្ញុំត្រូវធ្វើសារណាមួយដើម្បីពេលយើងប្រឡងចប់មុននឹងប្រឡងហ្នឹងគឺគេអត់ចាំបាច់យើងត្រូវត្រូវសរសេរសារណាហ្នឹងឯងប៉ុន្តែខ្ញុំគឺមានចិត្តមួយគឺចិត្តមហិច្ឆតាពីព្រោះខ្ញុំចង់ធ្វើសារណាហ្នឹងដើម្បីសុំលុយអាហារូបករណ៍អាមេរិកដើម្បីទៅរៀនមហាវិទ្យាល័យពីព្រោះពេលខ្ញុំទៅដំបូងហ្នឹងភាសារបស់យើងហ្នឹងគឺអត់ដូចគេពីព្រោះគេធំឡើងនៅសហរដ្ឋអាមេរិកអញ្ចឹងតើអក្សរសាស្ត្រអង់គ្លេសរបស់គេគឺបកកាយជាងយើងទោះបីយើងរៀនបកកាយយ៉ាងម៉េចក៏យើងអត់ដូចពលរដ្ឋគេដែលគេធំឡើងនៅនឹងដែរអញ្ចឹងទៅដល់ពេលយើងទៅពេលយើងប្រឡងចប់សុំទៅរៀនមហាវិទ្យាល័យហ្នឹងគឺគេត្រូវឲ្យយើងតេស្តមើលពងដល់ពេលមើលពងហ្នឹងគឺគេតេស្តពលរដ្ឋគេគឺជាទូទៅមធ្យមហ្នឹងគឺបានបន្ទុកច្រើនជាងកូនសិស្សដែលយើងពីស្រុកខ្មែរទៅនោះរៀនណាកញ្ញាដល់ពេលអញ្ចឹងទៅខ្ញុំដឹងខ្លួនឯងអញ្ចឹងទៅខ្ញុំត្រូវត្រៀមដើម្បីធ្វើសារណាដើម្បីយោងបន្ទុករបស់យើងហើយបន្ទុកហ្នឹងគឺវាមិនមែនជាបន្ទុកអន់ទេទៅគ្រាន់តែគេតេស្តនឹងអ្វីដែលគេមិនដែលបង្រៀនយើងតាំងពីដើមមកពីព្រោះយើងទៅដល់ភ្លាមគេឲ្យយើងធ្វើតេស្តអញ្ចឹងគឺខ្ញុំគិតថាវាអត់យុត្តិធម៌សម្រាប់និស្សិតស្រុកខ្មែរយើងតែដំបូងចាដូច្នេះថាតើសម្រាប់ការដែលលោកត្រៀមសម្រាប់ចូលរៀននៅក្នុងមហាវិទ្យាល័យដើម្បីទទួលបានអាហារូបករណ៍តើមានភាពជោគជ័យដែរទេចាបាទគឺមានជោគជ័យបំផុតពីព្រោះពេលខ្ញុំមិនត្រឹមតែបានចូលរៀនមហាវិទ្យាល័យនៅសហរដ្ឋអាមេរិកទេគឺបានអាហារូបករណ៍ដល់6ឆ្នាំដោយតែនៅលើកញ្ចក់យើងគឺមានបញ្ញាបត្រទាំង4របស់ខ្ញុំហ្នឹងគឺខ្ញុំរៀនបានចប់4បញ្ញាបត្រហ្នឹងគឺចំណាយក្នុងរយៈពេល6ឆ្នាំហើយក្នុងរយៈពេល6ឆ្នាំហ្នឹងគឺបានអាហារូបករណ៍ពីរដ្ឋាភិបាលរបស់អាមេរិកបានពីក្រុមហ៊ុនឯកជនបានពីអង្គការសហប្រជាជាតិនៅទូទាំងពិភពលោកពីព្រោះក្នុងរយៈពេល6ឆ្នាំហ្នឹងគឺខ្ញុំរៀន3ឆ្នាំនៅសហរដ្ឋអាមេរិក3ឆ្នាំទៀតគឺខ្ញុំបានទៅរៀននៅប្រទេសនានាដល់ពេលអញ្ចឹងទៅអ្វីដែលបានជោគជ័យហ្នឹងគឺ
គេមើលទៅលើយើងមិនមែនគេមើលតែពេលយើងរៀនបកែគឺគេឲ្យលុយយើងទេគេត្រូវមើលពីប្រវត្តិជីវប្រវត្តិរបស់យើងទៀតតែយើងនឹងធ្លាប់ឆ្លងកាត់ការលំបាកយ៉ាងដូចម្ដេចហើយដល់ពេលយើងឆ្លងកាត់ការលំបាកហ្នឹងតើយើងមានចិត្តតស៊ូខំរៀនទៅមុខទៀតឬក៏អត់ពីព្រោះពេលដំបូងខ្ញុំសុំទៅរៀនមហាវិទ្យាល័យគឺពិបាកមែនតើកញ្ញាព្រោះបន្ទុកដូចខ្ញុំនិយាយអញ្ចឹងបន្ទុករបស់យើងវារៀនស្ទើរចាញ់បន្ទុករបស់ពលរដ្ឋគេប៉ុន្តែអ្វីដែលគេកោតសរសើរហ្នឹងគឺថាខ្ញុំមានចិត្តតស៊ូអត់បោះបង់ចោលពីព្រោះពេលខ្ញុំសុំចុះរៀនដំបូងគេអត់ទទួលសុំលើកទី2គេអត់ទទួលទៀតពីព្រោះអ្នកដែលគេយោងទៅលើបន្ទុកយើងហ្នឹងគេធ្វើតាមច្បាប់ទេដោយថាគេមើលលើបន្ទុកគេអត់មើលថាយើងមកពីប្រទេសណាគេអត់មើលពីប្រវត្តិរបស់យើងប៉ុន្តែគេមើលតែបន្ទុករបស់យើងដល់ពេលអញ្ចឹងទៅលើកទី3ដូចថាខ្ញុំក៏អត់មានដូចថាចិត្តបោះបង់ចោលហ្នឹងដែរពីព្រោះថាខ្ញុំគិតថាប៉ាម៉ាក់យើងគឺគាត់លំបាកណាស់ដែលនាំទៅបានដល់ប្រទេសគេហើយគាត់ខំធ្វើការរាល់ថ្ងៃហ្នឹងគឺដើម្បីឲ្យយើងហ្នឹងគឺអនាគតរបស់យើងហើយអញ្ចឹងទៅខ្ញុំថាបើខ្ញុំបោះបង់ចោលទៅក៏ដូចជាខ្ញុំធ្វើឲ្យពួកគាត់អស់សង្ឃឹមអញ្ចឹងទៅខ្ញុំខំប្រឹងជាលើកទី3ពេលលើកទី3ពេលខ្ញុំសុំទៅរៀនម្ដងទៀតហ្នឹងគឺខ្ញុំយកគេហៅថាជា application គឺខ្ញុំដាក់ក្នុងប្រអប់កាដូមួយខ្ញុំដាក់ចូលក្នុងប្រអប់កាដូហើយខ្ញុំផ្ញើទៅដល់ចាងវាងនៅមហាវិទ្យាល័យហ្នឹងហ្មងហើយដល់ពេលតែខ្ញុំដាក់ក្នុងប្រអប់កាដូហើយមានឈ្មោះរបស់គាត់ទៀតគឺអ្នកដែលគេមើលលើបន្ទុកយើងគេអត់ហ៊ានបើកទេព្រោះគេអត់ដឹងអីក្នុងហ្នឹងហើយហ្នឹងមិនមែនឈ្មោះរបស់គេឈ្មោះរបស់ចាងវាងសាលាហើយដល់ពេលអញ្ចឹងទៅពេលចាងវាងសាលាហ្នឹងគាត់បើកប្រអប់កាដូចេញមកគឺគាត់ឃើញពី application របស់ខ្ញុំហើយខ្ញុំនិយាយមួយគាត់ខ្ញុំថាបើយោងទៅលើបន្ទុករបស់និស្សិតស្រុកខ្មែរយើងមកប្រទេសអាមេរិករៀនគឺវាមិនយុត្តិធម៌ពីព្រោះពួកយើងទៅដល់ហ្នឹងគឺយើងដូចថាអត់មានពេលវេលាច្រើនដូចពលរដ្ឋអាមេរិកដែលគេធ្លាប់រៀនតាំងពីដើមមកប៉ុន្តែអ្វីដែលគាត់គួរតែយកហ្នឹងគឺគាត់មើលលើប្រវត្តិរបស់យើងជីវប្រវត្តិតែយើងដូចថាធ្លាប់ឆ្លងកាត់ការលំបាកយ៉ាងម៉េចហើយយើងមានភាពតស៊ូយ៉ាងដូចម្ដេចហើយដល់ពេលអញ្ចឹងទៅគាត់អានទៅគាត់ព្រមទទួលខ្ញុំយកធ្វើជានិស្សិតហើយដល់ពេលអញ្ចឹងទៅគាត់ផ្ញើប្រអប់កាដូមកវិញខ្ញុំវិញដែរដល់ពេលថ្ងៃមួយពេលខ្ញុំមកផ្ទះវិញចេញពីធ្វើការឃើញប្រអប់កាដូមួយអត់ដឹងពីណាមកឯងដល់ពេលបើកចេញមកហ្នឹងគឺដឹងថាមកពីសាលាហ្នឹងហើយដល់ពេលអញ្ចឹងទៅចាងវាងសាលាហ្នឹងគឺគាត់ទៅថាឈោឈ្មោះធានាឲ្យខ្ញុំទៅរៀនហ្មងពីព្រោះគាត់ធ្វើហ្នឹងគឺគាត់ធ្វើដូចថាមានលក្ខណៈខុសច្បាប់បន្តិចពីព្រោះបន្ទុករបស់ខ្ញុំហ្នឹងគឺវាអត់បានល្អប៉ុន្តែគាត់នៅតែទទួលខ្ញុំធ្វើជានិស្សិតហើយគាត់នឹងធានាខ្ញុំក្នុងឆមាសទី1បើខ្ញុំពិតជារៀនបានល្អមែនគឺគាត់នឹងធ្វើដូចថាការអំពាវនាវទៅថ្នាក់លើដើម្បីឲ្យខ្ញុំបានរៀនរហូតដល់ពេលចប់ឆមាសទី1ហ្នឹងគឺខ្ញុំប្រឡងបានបន្ទុកល្អបំផុតគឺ 4.0 បានន័យថាគឺ A នេះចេញមកអញ្ចឹងមកហើយចាប់តាំងពីពេលហ្នឹងមកគឺដូចថាខ្ញុំសរសេរអត្ថបទហើយធានាដើម្បីដូចថាជួយនិស្សិតស្រុកខ្មែរយើងផ្សេងដែរដែលគាត់ដូចថាស្ថិតនៅក្នុងស្ថានភាពដូចគ្នាចាសូមអរគុណគឺឃើញថាតាមរយៈការដែលចម្រើនបានរៀបរាប់បាញ់មិញនេះគឺហាក់ដូចជាមានដំណើរដើមតើវែងឆ្ងាយមែនទែនដើម្បីទទួលបានភាពជោគជ័យហើយទន្ទឹមនឹងនោះផងដែរយើងឃើញថាសម្រាប់ចម្រើនរហូតមកទល់នឹងពេលនេះគឺបានទទួលសញ្ញាបត្រចំនួនរហូតដល់ទៅ4ហើយសញ្ញាបត្រទាំងនោះគឺសុទ្ធសឹងតែជាសញ្ញាបត្រដែលចម្រើនបានប្រឹងប្រែងក៏ដូចជាទទួលបានអាហារូបករណ៍ពីសំណាក់បណ្ដាសាកលវិទ្យាល័យនានាផងដែរចាដូច្នេះថាតើចម្រើនអាចជម្រាបជូនបានទេពីដូចថាវិធីសាស្ត្រក្រៅតែពីការសរសេរសម្បត្តិធ្វើបាញ់មិញនេះថាតើចម្រើនមានវិធីសាស្ត្រយ៉ាងណាដើម្បីខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់ទៅទទួលបានភាពជោគជ័យមកទល់នឹងបច្ចុប្បន្ននេះថាតើយើងមានការប្រឹងប្រែងយ៉ាងណាខ្លះដែរចា៎បាទយុទ្ធសាស្ត្រគឺមានច្រើនណាស់កញ្ញាតែគាត់ថាសំខាន់នឹងគឺថាយុទ្ធសាស្ត្រណាដែលវាត្រូវនឹងដោយថាស្ថានភាពបច្ចុប្បន្នចា៎ពីព្រោះពេលខ្ញុំទៅរៀនហ្នឹងគឺយុទ្ធសាស្ត្រទី1ហ្នឹងគឺខ្ញុំយកកម្លាំងចិត្តស្រឡាញ់របស់អ្នកម្ដាយមេដាបេដាដូចជាខ្ញុំជម្រាបទៅមិញសម្រាប់កញ្ញាអញ្ចឹងគឺថាពេលពូមីងមេដាបេដាឥឡូវនេះកំពុងតែនៅប្រទេសផ្សេងដែលគាត់ទៅធ្វើអង្គតបទៅហ្នឹងគឺដើម្បីពួកកូនគាត់ហ្នឹងគឺមានថាគឺខ្ញុំកោតសរសើរពួកគាត់មែនតើហើយគឺមានចិត្តអាណិតស្រឡាញ់ដូចថាពុកម៉ែយើងណាពីព្រោះគាត់ដូចថាគាត់ទៅគឺគាត់មានអាយុចំណាស់ហើយគាត់អត់ចេះភាសាទេហើយដល់ពេលទៅធ្វើការគាត់គិតថាធ្វើការពីព្រឹកធ្វើការយកមកវិញធ្វើម្ហូបឲ្យកូនញ៉ាំហើយដល់ពេលអញ្ចឹងគាត់ចូលដេកហើយដល់ពេលអញ្ចឹងទៅពេលគាត់ពេលទៅនេះក៏គាត់អត់ដឹងទៅដើរលេងទៅណាពីព្រោះនឹងទៅដល់ប្រទេសគេអត់មានពួកម៉ាក់អត់មានអីអញ្ចឹងទៅខ្ញុំយកនឹងមកធ្វើជាកម្លាំងចិត្តដើម្បីតស៊ូរៀនហើយយុទ្ធសាស្ត្រទី2ហ្នឹងគឺថាពេលខ្ញុំដឹងថាខ្ញុំខ្វះខាតខាងមុខវិជ្ជាណាមួយពេលខ្ញុំដឹងថាខ្ញុំអន់ភាសាឬក៏ពេលហ្នឹងខ្ញុំអន់គណិតវិទ្យាឬក៏អន់មុខវិជ្ជាណាមួយគឺខ្ញុំទៅរៀនសូត្រ
ធ្វើមិត្តភ័ក្តិជាមួយអ្នកដែលគេពូកែខាងហ្នឹងដើម្បីដូចថាយើងបានជួយគ្នាទៅវិញទៅមកហើយដល់ពេលទំនេរគឺខ្ញុំទៅបណ្ណាល័យដល់ព្រោះអីនៅប្រទេសគេពេលបណ្ណាល័យនីមួយៗគឺគេមានដូចថាគ្រូម្នាក់ប្រចាំខាងមុខវិជ្ជាណាមួយដែលយើងចង់រៀនចា៎ហើយដល់ពេលនេះខ្ញុំក៏ចូលជាសមាជិករបស់សមាគមនានាដែលដូចថាបង្រៀនមុខវិជ្ជាផ្សេងៗណាមួយដើម្បីដូចថាជួយអភិវឌ្ឍខ្លួនយើងទៅមុខទៀតហើយយុទ្ធសាស្ត្រដែលដូចថាល្អបំផុតហ្នឹងគឺថាធ្វើការងារស្ម័គ្រចិត្តគឺខ្មែរយើងឥឡូវក៏កំពុងតែធ្វើការងារស្ម័គ្រចិត្តច្រើនដែរដូចជាខាងកាកបាទក្រហមរបស់យើងទៅតាមដល់ពេលយើងចូលក្នុងពួកសមាគមអញ្ចឹងគឺថាមិនត្រឹមតែដូចថាឲ្យយើងដូចថារៀនសូត្រពីវប្បធម៌របស់គេហើយដូចថាវាជួយឲ្យយើងនឹងដូចថាស្គាល់ប្រទេសគេកាន់តែច្រើនទៅទៀតហើយស្គាល់ពីដូចថាអរិយធម៌របស់គេនឹងបង្រៀនឲ្យយើងធ្វើអ្វីខ្លះដើម្បីយើងអភិវឌ្ឍខ្លួនយើងចា៎បាទចា៎ក៏សូមអរគុណហើយសម្រាប់សំណួរដែលខ្ញុំនឹងសួរទៅកាន់ចម្រើនជាបន្តទៀតនេះវិញគឺដោយសារតែចម្រើនគឺបានទៅរស់នៅសហរដ្ឋអាមេរិកនៅក្នុងកំឡុងពេលដែលចម្រើនមានអាយុ14ឆ្នាំហើយរហូតមកទល់នឹងពេលនេះគឺមានអាយុជាង20ឆ្នាំហើយតើចាប់តាំងពីតូចរហូតមកទល់នឹងពេលនេះថាតើចម្រើនអាចចែករំលែកបានទេតើទៅនឹងបទពិសោធន៍ក៏ដូចជាវប្បធម៌និងការរស់នៅក៏ដូចជាការសិក្សានៅទីនោះចា៎អ្វីដែលខ្ញុំឃើញវប្បធម៌ខុសគ្នាជាក់ស្ដែងហ្នឹងគឺថានៅស្រុកខ្មែរយើងហ្នឹងគឺយើងចូលចិត្តធ្វើអ្វីធ្វើជាក្រុមដូចថាក្រុមគ្រួសារយើងទៅដើរណាដើរលេងគឺដើរជាក្រុមចា៎ពេលយើងមានក្រុមគ្រួសារហើយក៏យើងនៅជាមួយឪពុកម្ដាយរបស់យើងហើយអញ្ចឹងទៅដូចថាមានកូនមានចៅមានតាមានយាយអីនៅផ្ទះតែមួយនៅជុំគ្នាអញ្ចឹងទៅវាធ្វើឲ្យដូចថាក្នុងផ្ទះយើងមានដូចថាអារម្មណ៍កក់ក្ដៅប៉ុន្តែខុសប្លែកពីប្រទេសយើងហ្នឹងគឺនៅសហរដ្ឋអាមេរិកហ្នឹងគឺគេចូលចិត្តនៅដោយឡែកអញ្ចឹងទៅដល់ពេលកូនសិស្សខ្លះគេដល់ពេលគេអាយុ18ឆ្នាំហើយគឺគេអត់នៅជាមួយប៉ាម៉ាក់គេទៀតទេគឺគេចេញទៅក្រៅហើយដល់ពេលដូចនៅស្រុកខ្មែរយើងអញ្ចឹងពេលប៉ាម៉ាក់ធ្វើម្ហូបអីហើយពេលល្ងាចគឺយើងចាំដូចថាជុំមុខគ្នាអស់ហើយទើបយើងពិសាជុំគ្នាប៉ុន្តែបើនៅអាមេរិកវិញគឺនរណាមកផ្ទះមុនគឺនឹងញ៉ាំមុនអញ្ចឹងទៅពីព្រោះគេអត់មាននរណាគេដូចថាមានពេលវេលាដើម្បីដូចថាចាំមុខគ្រប់គ្នាដើម្បីញ៉ាំជុំគ្នាចាបាទហ្នឹងគឺបបិសោចាស់ស្ដែងមួយចាសូមអរគុណហើយនាងខ្ញុំក៏មានសំណួរសួរទៅកាន់ចម្រើនជាបន្តទៀតផងដែរតេតិនទៅនឹងការវិលត្រឡប់មកកម្មប្រទេសកម្ពុជារបស់យើងនេះវិញចាឃើញថាសម្រាប់ការវិលត្រឡប់មកកម្មប្រទេសកម្ពុជាជាលើកទី1គឺនោះគឺនៅក្នុងឆ្នាំ2006ចាថាតើរហូតមកទល់នឹងពេលនេះគឺចាប់តាំងពីឆ្នាំ2006រហូតដល់ឆ្នាំ2013នេះចម្រើនបានវិលត្រឡប់មកកម្មកម្ពុជារបស់យើងប្រហែលដងហើយដែរចាបានប្រហែលជា15ដងដែរកញ្ញាពីព្រោះពេលខ្ញុំចាប់ផ្ដើមមហាវិទ្យាល័យនៅខែ9ឆ្នាំ2006ហ្នឹងគឺមួយឆ្នាំខ្ញុំមក2ដងគឺមកពេលវិស្មការពេលវិស្មការហ្នឹងគឺសហរដ្ឋអាមេរិកហ្នឹងគឺគេឲ្យឱកាសខ្ញុំទៅប្រទេសផ្សេងដើម្បីដូចថាធ្វើសាសនាឬក៏ដើម្បីទៅរៀនសូត្រអញ្ចឹងទៅគឺខ្ញុំអត់ចង់ខ្ញុំចង់មកវត្តត្រឡប់មកប្រទេសកម្ពុជាវិញពីព្រោះខ្ញុំដូចជាមានដូចថាសេចក្តីស្រឡាញ់មួយដូចថាមិនអាចបែកពីប្រទេសកម្ពុជាយ៉ាងបានដល់ពេលវិស្មការពេលខ្ញុំមកហ្នឹងគឺខ្ញុំធ្វើការងារស្ម័គ្រចិត្តជួយទៅលើ UNDP យើងជួយទៅលើដូចថាពេលអ្នកក្រុមអ្នកដុកទ័រឬក៏ដង់ទិសមកពីប្រទេសផ្សេងៗអញ្ចឹងគេមកគេជួយពលរដ្ឋយើងដោយបង្កើតអញ្ចឹងខ្ញុំធ្វើជាអ្នកបកប្រែហើយខ្ញុំក៏ធ្វើជាអ្នក logistics ហើយដើម្បីដូចថាជួយពីព្រោះខ្ញុំចេះច្រើនភាសាខ្ញុំចេះបានទាំងអស់គ្រប់មួយភាសាអញ្ចឹងទៅខ្ញុំជួយទៅធ្វើ assistant របស់ពួកគាត់ចា៎សូមអរគុណហើយសម្រាប់សំណួរចុងក្រោយដែលនាងខ្ញុំនឹងសួរទៅកាន់ចម្រើននេះផងដែរគឺឃើញថាតាមការរៀបរាប់របស់ចម្រើនបាញ់មិញគឺរហូតមកទល់នឹងពេលនេះគឺចម្រើនបានទទួលសញ្ញាបត្ររហូតដល់ទៅ4ចាហើយកំពុងតែធ្វើជាគ្រូបង្រៀនផ្ទាល់នៅសហរដ្ឋអាមេរិកនោះផងដែរចាដូច្នេះថាតើចម្រើននឹងគិតថាយកចំណេះនិងជំនាញរបស់ចម្រើនមកចូលរួមជាមួយនឹងប្រទេសកម្ពុជារបស់យើងក៏ដូចជាអភិវឌ្ឍប្រទេសកម្ពុជារបស់យើងយ៉ាងណាខ្លះដែរចាបាទអ្វីដែលខ្ញុំចង់ចែករំលែកហ្នឹងគឺជាការពិតណាស់គឺកញ្ញាបាត់សភាយើងកាលពីកន្លងពីអតីតហ្នឹងគឺមានថាខ្ញុំបើកក្រុមហ៊ុនមួយនៅស្រុកខ្មែរហ្នឹងគឺមានឈ្មោះថាក្រុមហ៊ុន Seek Ideal ក្រុមហ៊ុននេះហ្នឹងគឺបម្រើសេវាកម្មជ្រើសរើសបុគ្គលិកទៅឲ្យក្រុមហ៊ុនដទៃទៀតហើយអ្វីដែលពិសេសសម្រាប់ក្រុមហ៊ុនខ្ញុំហ្នឹងគឺពួកខ្ញុំផ្ដោតទៅលើជួយនិស្សិតនៅស្រុកខ្មែរយើងពីព្រោះខ្ញុំក្នុងនាមជាគ្រូម្នាក់ហើយក៏ក្នុងនាមជានិស្សិតម្នាក់ដែរគឺថាគឺយើងឃើញអ្វីដែលមានវិជ្ជមានសម្រាប់កូនសិស្សស្រុកខ្មែរយើងគឺពួកគាត់ខំរៀនមែនតើគឺគាត់រៀនពី2ទៅ3សាលាប៉ុន្តែអ្វីដែលអវិជ្ជមានហ្នឹងគឺថាគាត់មានចំណេះរៀនចំណេះដឹងច្រើនប៉ុន្តែចំណេះធ្វើហ្នឹងគឺនៅខ្វះខាតអញ្ចឹងទៅដល់ពេលគាត់ទៅ
សុំពេលគាត់ចប់បញ្ញត្តិបត្រគាត់សុំការងារធ្វើក្រុមហ៊ុននៅស្រុកខ្មែរនេះហ្នឹងជាទូទៅគឺគាត់ត្រូវការបទពិសោធន៍ពី1ឆ្នាំទៅ2ឆ្នាំឡើងអញ្ចឹងទៅគោលបំណងរបស់ខ្ញុំចង់ផ្លាស់ប្ដូរហ្នឹងគឺថាខ្ញុំចង់ដូចថាធ្វើជា program មួយគេហៅថា program internship អញ្ចឹងទៅដើម្បីដូចថាបង្កើតឱកាសឲ្យគាត់ពេលគាត់កំពុងតែរៀនបញ្ញត្តិបត្រហ្នឹងគឺមានឱកាសទៅធ្វើការក្រុមហ៊ុនអញ្ចឹងទៅដល់ពេលគាត់រៀនចប់គឺគាត់ដូចថាមានបទពិសោធន៍ជាស្រាប់ហើយអ្វីដែលខ្ញុំចង់ចែកម្លេចទៀតហ្នឹងគឺថាចិត្តឆន្ទៈរបស់មនុស្សយើងគឺបានន័យថាគឺធ្វើអ្វីដែលយើងស្រឡាញ់ហើយស្រឡាញ់នឹងអ្វីដែលយើងធ្វើឧទាហរណ៍គឺថាពេលយើងរៀនបញ្ញត្តិចំណេះវិជ្ជាអ្វីមួយពេលយើងប្រឡងចប់បញ្ញត្តិបត្រយើងចេញមកចែកដនអីពេលហ្នឹងដូចថាស្ថានភាពឬក៏សេដ្ឋកិច្ចអីហ្នឹងគឺវាអត់ផ្ដោតទៅលើអ្វីដែលយើងរៀនអញ្ចឹងទៅយើងក៏មិនគួរណាបោះបង់ចោលនឹងអ្វីដូចថាសេចក្តីសុបិនរបស់មនុស្សយើងអញ្ចឹងទៅយើងត្រូវផ្លាស់ប្ដូររៀនផ្លាស់ប្ដូរតាមកលៈទេសៈហ្នឹងហើយដើម្បីដូចថាអភិវឌ្ឍខ្លួនយើងទៅមុខទៀតចាបាទចាសូមអរគុណចម្រើនដោយសារតែពេលវេលារបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីរបស់យើងចាជាវគ្គនៃកិច្ចសម្ភាសន៍របស់ប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC បានឈានចូលមកដល់ទីបញ្ចប់ខណៈនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយភ្លេតសិន